សូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងថ្ងៃនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនឹងជម្រាបជូនដល់ប្រិយមិត្តដែលមានចំណងជើងថាទីបំផុតខាត់សុខឹមបានជួបស្ត្រីរត់កង់3ឥណ្ឌាចិញ្ចឹមកូនប្រុសតាមម្នាក់ឯងហើយថែមទាំងចាថែមទាំងអ្វីទៅសូមប្រិយមិត្តចូលរួមតាមដានព័ត៌មាននេះជាមួយខ្ញុំទាំងអស់គ្នាខាត់សុខឹមតារាចម្រៀងស្រីដែលបងប្អូនបានស្គាល់ច្បាស់ថាជាតារាពហុជំនាញមួយរូបដែលពិបាកនឹងស្វែងរកដោយអាចច្រៀងភ្លេងការបុរាណសម័យកំ pl ែងលេងឧបករណ៍តន្ត្រីបានចាតន្ត្រីខ្មែរបានយ៉ាងចំណាប់តែម្ដងតារាស្រីរូបនេះតែងធ្វើឲ្យបងប្អូនចាប់អារម្មណ៍ជាមួយកាយវិការកំ pl ុកកំ pl ែងព្រមទាំងបទចម្រៀងថ្មីថ្មីពីរស់ពីរស់ដែលជាចង្វាក់ប្រពៃណីថ្មីថ្មីនេះដែរអ្នកនាងខាត់សុខឹមបានប្រកាសស្វែងរកបងស្រីដែលរត់កង់3ឥណ្ឌាដើម្បីចិញ្ចឹមកូនប្រុសនិងសងបំណុលគេពេលនេះជួបហើយបងស្រីដែលមានជីវិតតស៊ូដោយដើរតួជាម្ដាយផងឪពុកផងថែមទាំងរកស៊ីចិញ្ចឹមបីបាច់កូនប្រុសតែម្នាក់ឯងដោយមិនមានពឹងពាក់នរណាម្នាក់ដែលជាអ្នកដែលអ្នកនាងកំពុងតាមរកដោយបានទៅជួបផ្ទាល់នៅឯផ្ទះតែម្ដងអ្នកនាងខាត់សុខឹមក៏បានសំណេះសំណាលលើកទឹកចិត្តក្នុងនាមជាស្ត្រីដូចគ្នាព្រមទាំងជូនថវិកាសប្បុរសជនដើម្បីជួយសម្រាលបន្ទុកដល់រូបគាត់និងបានកោតសរសើរចំពោះបងស្រីដែលមានការតស៊ូចា៎នេះគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងកញ្ញាខាត់សុខឹមតារាចម្រៀងស្រីបានជួបស្ត្រីរត់កង់3ឥណ្ឌាចិញ្ចឹមកូនប្រុសតែម្នាក់ឯងហើយចា៎ចុងក្រោយក៏សូមអរគុណដល់ប្រិយមិត្តរាល់ការតាមដានវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះខ្ញុំសូមអរគុណសូមគោរពលា